Bà sẽ đây nên ở kia video này xem nâng bằng hành pi chấm nói cư chấm nói tì phần bảyระเบียบลบจูเด็กនិងจูเชอចំណុចទី9របៀបលាក់និងបង្ហាញจูเด็กจูเชอអញ្ចឹងតើតើនឹងចំណុចទី8របៀបលុបจูเด็กจูเชอអញ្ចឹងដើម្បីលុបจูเด็กណាមួយយើងត្រូវចុចទៅលើក្បាលจูเด็กនោះហើយចុចម៉ៅស្ដាំចុចលើពាក្យថា delete កាលណាយើងចង់លុបជួដេកច្រើនយើងត្រូវជ្រើសរើសវាបែបនេះដោយសេរីសញ្ញាបូកយើងនេះឲ្យចំក្បាលនៃជួដេកនេះហើយចុចម៉ៅឆ្វេងឲ្យជាប់ចាប់អស់មកផ្នែកខាងក្រោមឬទៅខាងលើដើម្បីធ្វើការជ្រើសរើសចំនួនជួដេកដែលយើងចង់លុបរួចចុចម៉ៅស្ដាំចុចលើពាក្យថា delete ឬក៏យើងអាចចូលមកត្រង់ចំណុចនេះចុចលើក្បាលព្រួញចុះក្រោមនេះចុចយក delete sheet row ប្រសិនបើយើងចង់លុបជួឈើវិញយើងត្រូវចុចទៅលើជួឈើណាដែលយើងចង់លុបរួចចុចម៉ៅស្ដាំចុចលើពាក្យថា delete ករណីយើងចង់លុបជួឈើច្រើនយើងត្រូវសេរីសញ្ញាបូកយើងនេះឲ្យចំក្បាលនៃជួឈើនោះហើយចុចម៉ៅឆ្វេងឲ្យជាប់ហើយចាប់អស់ទៅផ្នែកខាងឆ្វេងឬខាងស្ដាំដើម្បីជ្រើសរើសចំនួនជួឈើដែលយើងចង់លុបបាទរួចចុចម៉ៅស្ដាំចុចយកពាក្យថា delete ឬក៏យើងចុចមកទីនេះចុចយកពាក្យថា delete sheet column ចូលមកដល់ចំណុចទី9របៀបលាក់និងបង្ហាញជួដេកជួឈើអញ្ចឹងដើម្បីលាក់ជួដេកយើងត្រូវចុចទៅលើជួដេកណាដែលយើងចង់លាក់រួចចុចម៉ៅស្ដាំចុចលើពាក្យថា hide ឬក៏យើងចុចមកកន្លែងនេះបាទរួចចុចលើពាក្យថាhide and unhide នេះហើយចុចយក hide row មានន័យថាលាក់ជួដេកជួដេកយើងបានលាក់គឺវានឹងឃើញបែបនេះហើយដើម្បីបង្ហាញជួដែលយើងបានលាក់វិញយើងត្រូវ select វាឲ្យបានច្រើនជួដេកចឹងមកធ្វើម៉េចឲ្យចំជួដែលយើងបានលាក់ហ្នឹងចុចម៉ៅស្ដាំយកពាក្យថា unhide ឬក៏ចូលមកត្រង់ចំណុចនេះ format នេះបាទយើងអស់ឲ្យសញ្ញាព្រួញយើងនេះចំកន្លែងនេះ hide and unhide រួចយើងចុចលើ unhide row ករណីយើងចង់លាក់ជួដេកច្រើនយើងត្រូវចុចជ្រើសរើសវាចុចម៉ៅស្ដាំយកពាក្យថា hide ឬក៏យើងចុចមកទីនេះចុចមក format បាទសេរីព្រួញឲ្យចំ hide and unhide នេះហើយចុចយក hide row យើងចង់បង្ហាញវិញគឺត្រូវ select ជួដេកបាទធ្វើម៉េចឲ្យចំជួដេកដែលយើងបានលាក់ដោយវាមាននិមិត្តសញ្ញាបែបនេះហើយចុចម៉ៅស្ដាំចុចលើពាក្យ unhide ឬក៏យើងចុចមកត្រង់ចំណុចនេះ format ហើយយើងសេរីមកចំកន្លែងនេះចុចយក unhide row ហើយដើម្បីលាក់ជួឈើវិញយើងត្រូវចុចលើជួឈើណាដែលយើងចង់លាក់ហើយចុចម៉ៅស្ដាំចុចលើពាក្យថា hide ឬក៏យើងចុចមក format នេះសេរីព្រួញឲ្យចំកន្លែងនេះ hide and unhide ចុចយក hide column មានន័យថាលាក់ជួឈើឧទាហរណ៍ថាយើងចង់លាក់ជួឈើច្រើនយើងត្រូវជ្រើសរើសវាបែបនេះរួចចុចម៉ៅស្ដាំយកពាក្យថា hide ឬក៏យើងចុចមកកន្លែង format នេះសេរីព្រួញយើងឲ្យចំកន្លែងនេះ hide and unhide ហើយចុចយក
2 column ចឹងប្រសិនបើយើងចង់បង្ហាញជួរឈើដែលយើងបានលាក់យើងត្រូវចុចជ្រើសរើសវាបែបនេះធ្វើម៉េចឲ្យយើង select ជួរឈើឲ្យចំកន្លែងជួរដែលយើងបានលាក់នេះរួចយើងចុច mouse ស្ដាំចុចលើពាក្យថា unhide ឬក៏យើងចុចមកកន្លែងនេះ format សេរីឲ្យសញ្ញាព្រួយយើងចំកន្លែងនេះ hide and unhide ហើយចុចយក unhide column អញ្ចឹងតើតើនឹងជួរដេកឬជួរឈើដែលយើងបានលាក់នៅពេលដែលយើង print ទិន្នន័យមកគឺវាអត់ជាប់ទេណាហើយដើម្បីលាក់ជួរដេកច្រើនឧទាហរណ៍ថាខ្ញុំចង់លាក់ជួរដេកពីត្រឹមនេះមកក្រោមរហូតអញ្ចឹងជំហានដំបូងខ្ញុំត្រូវចុចជ្រើសរើសជួរដេកទាំងអស់នេះប៉ុន្តែការជ្រើសរើសបែបនេះគឺវាយូរអញ្ចឹងដើម្បីជ្រើសឲ្យរហ័សគឺយើងខ្ញុំត្រូវចុចនៅទីនេះមួយរួចចុច control និង shift ឲ្យជាប់រួចចុច arrow key មកក្រោមដែលយើងហៅថាក្បាលព្រួញចុះក្រោមនៅលើ keyboard យើងហ្នឹងបើឲ្យយើងប្រឡែង control shift វិញហើយចុច mouse ស្ដាំចុចលើពាក្យថា hide ឬក៏ចុចនៅទីនេះក៏បានដែរសេរីព្រួញឲ្យចំចំណុចនេះ hide and unhide ចុចលើ hide row ហើយនៅទីនេះឧទាហរណ៍ខ្ញុំចង់លាក់ជួរឈើច្រើនខ្ញុំត្រូវចុចជ្រើសរើសជួរឈើដែលខ្ញុំចង់លាក់ចាប់ផ្ដើមដំបូងហ្នឹងខ្ញុំចង់លាក់ពីត្រឹមហ្នឹងរហូតទៅណាអញ្ចឹងខ្ញុំត្រូវចុចនៅទីនេះមួយរួចចុច control និង shift ឲ្យជាប់ហើយចុចទៅលើក្បាលព្រួញមកខាងស្ដាំបន្ទាប់មកគឺខ្ញុំចុច mouse ស្ដាំចុចលើពាក្យថា hide ឬក៏ចុចនៅទីនេះក៏បានដែរសេរីព្រួញឲ្យចំចំណុចនេះចុចលើ hide column ឧទាហរណ៍នេះខ្ញុំចង់ insert មកជួរទៀតអញ្ចឹងខ្ញុំនឹងបានបែបនេះអញ្ចឹងតើតើនឹងទិន្នន័យយើងអាចទាញវាបែបនេះដើម្បីឲ្យស្រួលមើលហើយនៅពេលដែលយើងចង់ print គឺយើងឃើញតែទិន្នន័យដែលយើងត្រូវ print ហ្នឹងទេណា